ដឹកនាំគ្រប់ផ្នែកនៃមន្ទីរពេទ្យកាលម៉ែតនៅព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2023នេះគឺបានរៀបចំនៅកម្មវិធីសូត្រមន្តបាំងស្កូលឧទ្ទិសកុសលនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំថោះឆ្នាំ2023ពិធីសូត្រមន្តបាំងស្កូលនេះព្រឹកនេះត្រូវបានប្រព្រឹត្តទៅក្រោមការនិមន្តសម្តេចព្រះឧត្តមវង្សាគតិបណ្ឌិតមួងរាសម្តេចព្រះសង្ឃនាយករងទី3 ព្រះអនុប្រធាននិងជាអគ្គលេខាធិការដ្ឋានថេរសភានៃព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមសាស្ត្រាចារ្យឈៀងរាអគ្គនាយកមន្ទីរពេទ្យកាលម៉ែតឯកឧត្តមសាស្ត្រាចារ្យឈៀងរាបានថ្លែងថាជាប្រពៃណីរបស់ជាតិខ្មែរយើងកាលណានៅពេលបុណ្យចូលឆ្នាំខ្មែរយើងតែងតែប្រារព្ធនៅពិធីសូត្រមន្តបាំងស្កូលរាប់បាត្រ ដើម្បីឧទ្ទិសដល់វិញ្ញាណក្ខន្ធបុព្វការីជនដែលបានចែកឋានទៅជាពិសេសនៅក្នុងមន្ទីរពេទ្យកាលម៉ែតយើងតែងតែមានអ្នកជំងឺដែលពេលខ្លះក្រុមការងារក៏ដូចជាគ្រូពេទ្យជួយសង្គ្រោះបានទាន់ពេលវេលានិងពេលខ្លះអ្នកជំងឺក៏ដល់ពេលវេលាក៏លាចាកទៅកាន់លោកខាងមុខ ដូច្នេះហើយបានជាមន្ទីរពេទ្យកាលម៉ែតបានរៀបចំនៅកម្មវិធីនេះឡើងជារៀងរាល់ឆ្នាំសំដៅមិនត្រឹមតែក្រុមញាតិរបស់មន្ត្រីរាជការបុគ្គលិក និងអ្នកផ្ដល់សេវាកម្មផ្សេងៗនោះទេគឺព្រមទាំងសម្ដៅទៅកាន់បងប្អូនប្រជាពលរដ្ឋដែលលាចាកនោះផងដែរនិងដើម្បីជួបជុំមន្ត្រីរាជការបុគ្គលិកទាំងអស់ដែលមានសទ្ធានៅក្នុងការចូលរួមធ្វើបុណ្យតាមប្រពៃណីរៀងរាល់ឆ្នាំដើម្បីភាពរីករាយសាមគ្គីភាពនិងការឯកភាពគ្នាក្នុងពេលបំពេញភារកិច្ចធ្វើយ៉ាងណាបម្រើសេវាថែទាំសុខភាពជូនដល់ប្រជាពលរដ្ឋឲ្យបានជាសះស្បើយឲ្យអស់លទ្ធភាពដែលអាចធ្វើទៅបាន មួយវិញទៀតក៏ដើម្បីលើកទឹកចិត្តឲ្យបងប្អូនខិតខំបំពេញភារកិច្ចបន្ថែមសម្រាប់ឆ្នាំថ្មីនិងទទួលបានជោគជ័យក្នុងភារកិច្ចគ្រប់គ្រប់គ្នាជានិច្ចកាលយើងខ្ញុំជាក្រុមគ្រូពេទ្យនិងក្រុមគិលានុបដ្ឋានិងអ្នកថែទាំទាំងអស់គឺថាតែងតែបានគិតរំពឹងជានិច្ចថាចង់ធ្វើយ៉ាងម៉េចឲ្យបន់ស្រន់ឲ្យបងប្អូនយើងជាពលរដ្ឋនឹងបានសេចក្តីសុខ ដើម្បីបំរើភារកិច្ចនៅក្នុងគ្រួសារក៏ដូចជាសង្គមជាតិនឹងឲ្យបានល្អហើយតែងតែមើលឃើញរាល់ទង្វើឬក៏សកម្មភាពរបស់បងប្អូនយើងនឹងថាតែងតែចូលរួមក្នុងការផ្ដល់នៅការជូនជាមតិសំណូមពរយ៉ាងណាធ្វើម៉េចកុំឲ្យមានបញ្ហាសុខភាពហើយបើសិនជាបងប្អូនមានបញ្ហាសុខភាពឲ្យប្រការនោះគឺយើងខ្ញុំនឹងខិតខំបំពេញភារកិច្ច ធ្វើម៉េចជួយសង្គ្រោះឲ្យបានអស់លទ្ធភាពហើយជាសំណូមពរសម្រាប់បងប្អូនយើងវិញនោះគឺថាក្រៅតែពីកិច្ចការដែលលើកខាងលើនេះគឺសំណូមពរឲ្យបងប្អូនយើងមានការប្រុងប្រយ័ត្ននៅក្នុងគ្រប់ឥរិយាបថនៃការហូបចុកនៃការថែទាំសុខភាពនៃការធ្វើការហាត់ប្រាណដើម្បីសុខភាព ในการធ្វើកិច្ចការផងទាំងពួងដោយការប្រុងប្រយ័ត្នในการធ្វើដំណើរជាពិសេសក្នុងការធ្វើដំណើរតាមដងផ្លូវសាធារណៈយើងនេះសូមឲ្យលោកមានការប្រុងប្រយ័ត្នមែនទែនក្រុមគ្រូពេទ្យយើងខ្ញុំនេះគឺថាសូមអង្វរកបងប្អូនជាពលរដ្ឋធ្វើយ៉ាងណាយកចិត្តទុកដាក់ថែទាំសុខភាពរបស់ខ្លួនដោយការប្រុងប្រយ័ត្ននេះ ព្រោះថាចរាចរណ៍របស់យើងប្រទេសយើងកាន់តែរីកចម្រើនគឺចរាចរណ៍យើងកាន់តែកកកអញ្ចឹងហើយយើងខ្ញុំសូមមេត្តាបងប្អូនប្រជាពលរដ្ឋចិត្តទុកដាក់ហើយក៏បន់ស្រន់ក្នុងឱកាសចូលឆ្នាំថ្មីនេះសូមឲ្យបងប្អូនប្រជាពលរដ្ឋក៏ដូចជាបុគ្គលិកមន្ត្រីរាជការទាំងអស់របស់យើងខ្ញុំនេះគឺថាធ្វើដំណើរទៅតាមមកណាប្រកបទៅដោយសុខសុវត្ថិភាពជានិច្ចបាទ នៅក្នុងឱកាសនៃពិធីសូត្រមន្តបាំងស្កូលសូមសិរីសួស្តីនាពេលនេះថ្នាក់ដឹកនាំមន្ទីរពេទ្យក៏បានចូលរួមទស្សនានៅការសម្ដែងរបាំត្រុតដែលត្រូវបានប្រជាពលរដ្ឋខ្មែរជឿជាក់ថាជារបាំប្រពៃណីបុរាណមួយដែលអាចបណ្ដេញឧបទ្រពចង្រៃក៏ត្រូវបានសម្ដែងនៅក្នុងមន្ទីរពេទ្យកាលម៉ែតផងដែរដើម្បីជាកិច្ចបណ្ដេញនៅឧបទ្រពចង្រៃក្នុងឆ្នាំចាស់និងទទួលយកសិរីសួស្តីបវរមហាប្រសើរនៅក្នុងឆ្នាំថ្មីជូនដល់ថ